ហ្នឹងហើយខ្ញុំធ្លាប់នៅទលេ អំ នៅព្រៃតល់ បងបាទបងបង ខ្ញុំស្ទូកខ្ញុំស្ទាត់ទៅហើយអ៊ំចៅអីនោះខ្ញុំនៅទលេរាប់ឆ្នាំមករួចដល់អាទូកនោះវាមានចកោតឯណាអាម្ចាស់ទូកនៅលៀសនេះនៅក្រោមលៀសឯងតែថាកាលណាដាក់ចកោតគេនន់ខ្វាយក្រហមហ្នឹងតែវាមកវាមានចកោតចៃស្រួលវាយល់បាត់ បាទ ដល់អញ្ចឹងអាម្ចាស់អត់ដាក់ចកោតទេតែដាក់ខ្វាយក្រហមមកវាសុំទៅបាត់ធ្វើម៉េចវាដល់អ៊ំវិលហ្នឹងហើយបានអត់យល់បានសល់ហើយអាទូកវិលយើងធ្លាប់នៅទលេយើងដឹងហើយ ចៅកសៃទៅមុនសៃទៅមុនបានជាបានហើយយើងយើងវយើងអុំយើងទាញវាចកោចេះប្រទាញវាមកចេះទៅយើងចេះហើយយើងរាទាញអញ្ចឹងមកអានេះមិនណៃចៅទូកវាមិនដឹងអីចៅខ្វាប់វិលខ្ញាល់ខ្វាប់ខ្វាប់វិលខ្ញាល់ដល់ពេលអាឃើញខ្ញុំចៅទៅដៃមួយដឹកវាទៅមកទៅមកបានដល់យប់ឡើងវាចៅមិនអីវិលចូលព្រៃប្រោក វ៉ាវ៉ាគេមិនថាទូកទាញទេលួយម៉ែវាមើងងាយអញឃើញអញមកតែឯងវាទាញឯងចូលព្រៃហើយទទួលប្រវត្តិនៅលីហ្នឹងអាទួលទៅហ្នឹងគេខ្មោចផងកនដើមស្វាយហ្នឹងផងបើយូរហើយវល់ហើយវាភ័យនោះមើងងាយអញឃើញអញមកតែឯងទាញអញចូលទៅព្រៃនៅថ្ងៃហ្នឹងនៅជាបរិយពេលនៅថ្ងៃទៅយេន មាន ហ្នឹងហើយហើយដល់ទៅពេលណាសូសូឯងបកៃខាងហ្នឹងបានត្រីធំធំច្រើនណាស់ហើយណៃសចង់1គីឡូឯងអូបអានេះទួននៅមួយដុំអាដើមស្វាយគេចងកហ្នឹងខ្ញុំមិនខ្លាចអីខ្ញុំទៅតែឯងអាកន្លែងហ្នឹងគេអត់បកៃសោះមានណាហ៊ានទេដល់អញ្ចឹងត្រីវាគិចវាផ្សេងហើយដល់នៅហ្នឹងខ្ញុំបកៃស៊ីដងណត់ដល់ស៊ីមកយប់វាចំណែនហ្មងសូខ្ញុំទៅដាក់ផងសុំដាក់ទៀនផងទៅ ថាមានអីដាក់ទៅមិនថាអីរបស់សាធារណៈប៉ុន្តែកន្លែងវាទូចទៅដាក់ហើយខ្ញុំមិនចេញមានកន្លែងណាដាក់ទៀតនោះពឹងឯងនៅនឹងដល់ឯងចេញខ្លាចដល់ដល់ទៅដល់ទៅដល់ចេះអាអាថ្ងៃហ្នឹងអាពេលកែបយើងហ្នឹងមិនមិនដាក់អាគុយខ្សែអាគុយគេកេះចេះ ចំណងការ ហ្នឹងហើយហើយខ្សែរៀនខ្លីហ្មងមានតែវល់ងាកផាំងទៅផាំងទៅនោះផាំងទៅខ្លាចនោះទៅឃើញអាពេលពេកវាស្គីគ្នាដុំដុំមកឡើងដបោកដើមស្វាយហ្នឹងផាំងមកផាំងចុះវាខ្សែវាខ្លីដាក់ឆក់អាខ្សែគួយដាច់ដាច់ដូចសូងសូងដាក់ពិលមកនេះមកប្រាប់លើខ្ញុំហ៎ដាច់ស្អីខុសដុំដុំហ៎ ចុះអាគុយហ្នឹងមិនគូមិនមិនស្បាច់បាច់អីវាដាច់ខ្សែឲ្យខ្សែវិញតតណាតន់ចំបនវាចំបនវាចំបនគេថានិយាយទៅបនហ្នឹងហើយបនខ្មោចតណាតន់ចំបនវាបាញ់មកនេះមកស្លាប់ទៅលើបាច់ភ្លើងថាឯងគ្មានបានរត់ទៅគ្មានបានបកាយបានអីកើតទេវាស្ដាច់វាស្ដាច់លែងហ៊ានទៅមើលបើ ចំបន ខ្ញុំบอกឲ្យមនុស្សហ្នឹងខ្លងទៀតណានិយាយហៅយើងយើងលឺក្រៅទៅវិញអត់លឺទេដល់អត់លឺថាឯងហៅអត់និយាយសោះខ្មៅស្មៅខ្លាចផងអត់និយាយសោះអាយើងស្រោចដឹងអស់កវាអត់លឺថ្លង់អាពិបាកដល់ដើមមួយនេះថ្លង់ ហើយពីរនេះតាមួយឈ្មោះនៅអូស្ដាស់ថ្ងៃនេះ ភ្លេចឈ្មោះហើយមកតាអីមិនតានេះក្មេងដែរទេព្រោះក្មេងជាងខ្ញុំមកគេហៅចេះហៅតាតាអញ្ចឹងទៅណែគាត់នឹងរត់ម៉ូតូផងឃ្លៀតទៅបកាយផងរត់រត់លម៉ោអត់មិនរត់ម៉ូតូរត់លម៉ោព្រោះតែជួបមុខខ្ញុំបបួលនិយាយរឿងអត់ស្ដាច់បានបានសើចដល់ពេលនិយាយទៅ នឹងមិនក៏ឆុងខ្ញុំអត់បានត្រីស៊ីទេទៅដាក់សទូចគឺទៅជួមខ្ញុំតែមួយបានហ្មងដឹងតែត្រង់ទៅតែមកវិញឲ្យឈ្មោះតាយ៉ាតតាយ៉ាតដល់ពេលប៉ុន្តែឲ្យតែទៅជួបមុខយើងអូយដាក់រឿងអត់ស្ដាច់មួយទៅរឿងស្ដាច់មួយទៅនិយាយទៅអត់ទៅទេនៅនឹងឯងសកុកហ្នឹងចង់ដាក់ហាហាចុះអារឿងអត់ស្ដាច់ហ្នឹងមិនដឹងទេដល់រួចទៅទៅបកាយអត់បានអត់បានត្រី ខឹងខឹងធំដល់យូរជួបតាជួបអាខ្ទោហ្នឹងដឹងស៊ីនុយសទូចទៀតណាប្រហែលត្រីអញថាស៊ីនុយសទូចមិនស៊ីចលែនខឹងខ្ញុំប្រឆោតឲ្យខ្ញុំឆ្លងអាទឹកជំរឿណាណីថាអត់លិចទេទឹកត្រឹមកលួងអង្គលលួងស្លាប់ទៅឲ្យទាំងសទូចទាំងអានេះស្អីដើរទៅលិចផ្លិតខឹងឯងទៅឆុងគាត់រស់ត្រីបានតែឲ្យនិយាយនិយាយរហូត ដូចចង់ស្លាប់ ចង់ស្ដាប់គាត់ដល់រួចទៅ ពេលស្លាប់ហើយរត់បាត់ ដល់ថ្ងៃក្រោយតើវាបាបវិញណាថ្ងៃក្រោយគេបាត់ក្បីក្បីហ្នឹងមកតាកតាកសន្ទូខូនទៅជាមួយខ្ញុំហ្នឹងក៏រែងទូចសាងខ្ញុំឯងក៏ខ្ចីរេអីរេអីទៅក្បីវាមកមូលមួយម៉ែមួយហើយអាកូនមួយទៀត3ក្បីហ្នឹងមកតាកអាសន្ទូចហ្នឹងមុតវាវាវារើជល់គ្នាទៅដាច់អាខ្សែនៅហ្នឹងដល់មកសន្ទុះចាស់មកដល់មករោបងអើយឃើញក្បីដែរតែឃើញ ពាក្យស្ទូខ្ញុំដាច់អស់ហើយហ្នឹងទៅតាមផ្លូវហ្នឹងហើយទៅកើតថាអូចំកោករបួទៅហ្នឹងកន្លែងវាធ្លាប់នៅថាទៅរួនហ្នឹងឃើញអូអរគុណហើយពេលថាទៅយ៉ាត់ជួបទៅយ៉ាតយ៉ាតគាត់ទៅប្រកៃខាងបឹងឆ្លើងហ្នឹងឯងខាងកើតហ្នឹងឯងជួបតាហ្នឹងរៀងខ្លាចខ្មោចដែរដូចនិយាយហ្នឹងខ្លាចដូចគ្នាពីរនាក់ហ្នឹងហ៎ដល់មែនអីពងអពោលអារឿងខ្មោចធ្ងោរបស់ព្រឹកនេះ គេឲ្យគេមកធ្ងោឯអានេះចាំធ្នោះនោះវាចាក់មកញ៉េវាអស់ភ្លើងអាគូយើងវាអស់វាអស់លឺអូចរៀងអូលឺទៅវិញទៅអូលឺទៅវិញទៅអាគូអាគូវាអស់ភ្លើង ហ្នឹងហើយ ហ្នឹងហើយវាចោកចុយធ្ងោយ៉ាងណាមើលងាយឃើញអញតែឯងការពិតអាគូយើងវាអស់ភ្លើងនេះដេកដេកលើទូកចាំធ្នូហ្នឹងលឺងងដល់ហ្នឹងខ្ញុំទៅស្ដាប់អាគួយអស់ភ្លើងម្ចាស់ដេកលក់អត់ហើយកំពុងអាខ្លាយអានឹងផងទួអានេះទៅរកក្បីហ្នឹងទៅគ្នា3នាក់ទៅអានេះដើររកក្បីហ្នឹងថាប្រយ័ត្នជួបប្រយ័ត្នហ្នឹងផ្អើលហៅគាត់ផងដល់លុយទឹកព្រុងព្រុងមកបែរហ្នឹងឈរនៅអែបចុះផ្លូវមកស្រកតែនឹងចាញបលាញចាញណែនលិចក្បាលហើយនៅផ្លូវមកច្រកអា3នាក់នេះគេអែបឲ្យគាត់ទៅមុនទៅឲ្យតាយ៉ាតងមកបើមកពាក្យទិនអានេះឈួរ3នាក់សួរមេបានត្រីបានម៉ានហ្នឹងមេបានដែរមេត្រូវដែរមិនដឹងថាលឺថាម៉េចលុយទឹកហ៎លួងអញលួងអញកាប់ទៅលើហើយកាប់ទៅលើមានកបាត់អីទេអាថងស្រីហ្នឹងនិយាយអាលួងអញកាប់ទៅលើកាប់លើហើយលេងវត្តខ្លួនឯងទៅអូថាបលានចាញនឹងឡើងជ្រះព្រឹកឡើងនឹងប្រមាណបលាទេមុតតាំងពីនឹងឈប់ទៅបកាយឡើងឈឺមុតអាបលានឹងឡើងពេញខ្លួនរត់ពេញថឹងមានអីលួងអញកាប់លើហើយគេសួរសួរប៊ូលផងថាខ្មោចមានអីមេបានត្រីដែរត្រូវដែរដាក់នឹងមានអីងើមើលវាលួងអញកាប់ចុយមកពងផ្អើលអាខ្មោចមិញឯអស់នោះ ว่าផ្អាកស្បាយមកតែអ្នកមកអ្នកដើរស៊ូ តាព្រឹកឡើងប៉ានេះដឹកក្បីមកវាចងក្បីនឹងមកនិយាយសើចចង់ឡាប់មីអើយស៊ូគាត់បានដែរមីត្រូវដែរលេងកាប់លើហើយកាប់លើឲ្យលើអាថងហ្នឹងវាអូយទៅដើរសើចក្បីទៅឃើញនៅនៅទៅទូលនឹងវាធ្លាប់នៅនឹងរត់ទៅនឹង កាប់ឡូវ ដល់ពួកហ្នឹងចងក្បីទូលមកប្រាយថាមិនអញ្ចឹងស៊ូស៊ូបួលទៅលងខ្ញុំកាប់លើហើយលងទៅមិនដឹងជាមើលងើយមើលចឹងឯងគេខ្ពស់ខ្ពស់នោះគេចូលលើអេខ្ពស់អីគាត់លុញទឹកគេចូលលើភ្លឺបើងើយមើលទៅបើឃើញដូចពងអាខ្លាចចឹងបើមិនឃើញមនុស្សទេឃើញខ្មោចបណ្ដោយ ពង